Trời ơi, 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 nhiệt nhôm bột thò sắt cục nia đa miên sật thiê chạt la bàn chư mộc ngày sau ngày đi chia ngày pro hoa đọc pram ru khai phật quân nam cho sầm ra thị sắc bột sắc ra bì bòn pram rồi học sập bì ត្រូវនៅថ្ងៃទី4ខែមេសាគ្រិស្តសករាជ2019ជាថ្ងៃមួយដ៏មានអ្នកកាត់រិតដែលញាតិញោមពុទ្ធបរិស័ទទាំងអស់បានអធិដ្ឋានបានសម្រេចចិត្តនិងមានសទ្ធាយ៉ាងមុតមាំក្នុងការធ្វើបុណ្យកុសលដល់កលខ្លួននៅក្នុងព្រះពុទ្ធសាសនាដល់កលខ្លួនជាទាយកទាយិកាបាសកបាសិកាជាអ្នកជ្រះថ្លាក្នុងគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃតាមរយៈគុណទាំង3នេះគឺញាតិញោមពុទ្ធបរិស័ទខំប្រឹងធ្វើទានអំប្រឹងរសាសលអំប្រឹងភាវនាជាប់បណ្ដាច់គឺជាអាយុជីវិតរបស់ញោមក្នុងគោលបំណងចង់បានសេចក្ដីសុខសេចក្ដីចម្រើនកើតមានដល់ខ្លួនញោមគ្រួសារញោមនិងពូជពងវងត្រកូលព្រមទាំងសង្គមជាតិទាំងមូលទាំងលោកនេះនិងលោកខាងមុខថ្ងៃនេះញោមសូសាលៀបបានអញ្ជើញមកពីស្រុកខ្មែរហើយបានជាវព្រះពុទ្ធរូបមួយអង្គមកទុកជាទីសក្ការៈនៅគេហដ្ឋានរបស់ញោមពុទ្ធរូបជារចនាបថខ្មែររបស់យើងញោមខ្លះបានជាពុទ្ធរូបប៉ុន្តែមិនស្គាល់ថាពុទ្ធរូបនឹងជាពុទ្ធរូបខ្មែរថៃភូមាឬក៏ស្រីលង្កាញោមណាអញ្ចឹងពុទ្ធរូបនឹងមានការលក់ច្រើននៅទីផ្សារពិភពលោកគឺទីផ្សារចិនរួចចិននឹងនៅទីណាក៏មានដែរគេថាទីណាមានដីទីនោះមានចិនជួនចិនចិននឹងជួនចិនច្រើនណាស់គឺច្រើនហើយភៀសខ្លួនពីប្រទេសចិនទៅនៅប្រទេសផ្សេងផ្សេងព្រោះចិនពិបាកនោះនៅចុកចិនក្រមានតែភ្នំធ្វើខ្សែធ្វើចំការពិបាកធ្វើអនុគេអាចធ្វើសាយចំការលើភ្នំឥឡូវចិន
វាមិនក្រក្រៅទៅជាមានយល់មកក្ដាបើព្រោះ everything is made in China បើអញ្ចឹងទីផ្សារពិភពលោកហាក់បីដូចជាទីផ្សាររបស់ចិនអញ្ចឹងហើយវិទ្យុដែលមានប្រាថ្នាចង់ជាពុទ្ធរូបសន្លំមួយថាជាខ្មែរទៅជាទៅពុទ្ធរូបចិនតែញោមអញ្ចឹងខ្មែរខ្មែរអ្នកកាន់ពុទ្ធសាសនាខ្លាយទៅជាខ្មែរចិនយល់មកបើអញ្ចឹងបើយើងជាពុទ្ធរូបចិនយើងនឹងខំប្រឹងពង្រីកនៅវប្បធម៌របស់ចិនហើយមិនត្រឹមតែពង្រីកវប្បធម៌របស់ចិនគឺថាបំភ្លេចវប្បធម៌ខ្លួនឯងតែយល់មកបំភ្លេចសិល្បៈខ្លួនឯងវប្បធម៌ខ្លួនឯងតម្លៃខ្លួនឯងហើយទៅលើកដង្កើងជួនជាតិគេហើយបើជួនជាតិគេឲ្យតម្លៃយើងមិនអីទេអត់ទៀតបើគេមិនឲ្យតម្លៃយើងយើងឲ្យតម្លៃគេឲ្យមិនបានសោះទៀតណាយល់មកបើអញ្ចឹងបើយើងឲ្យតម្លៃគេគេឲ្យតម្លៃយើងវាបានសោះណាយល់ដូចជាស្វាមីឲ្យតម្លៃភរិយាឲ្យតម្លៃស្វាមីឲ្យតម្លៃគ្នាទៅវិញទៅមកវាមានតម្លៃរស់នៅសុខដុមរមនាក្នុងក្រុមគ្រួសារហ្នឹងបានទៅមិនឲ្យតម្លៃគ្នាឆ្លោះគ្នាមុខយៈដាក់គ្នារាល់ថ្ងៃណាយល់មកអឺនឹងអញ្ចឹងហើយអាត្មានៅឡើងហ្នឹងដើម្បីបញ្ញាក់ស្មារតីញាតិញោមពុទ្ធបរិស័ទឲ្យជ្រាបបន្តមិនឲ្យទ្រឹស្ដីពុទ្ធសាសនាគឺយើងបូជាចំពោះព្រះពុទ្ធរូបចំពោះព្រះសង្ឃចំពោះព្រះធម៌នៅគ្រប់ទីកន្លែងតែញោមហ៎ក៏ទៅជាវន្តាមជាតយ៉ាងគឺមានន័យថាយើងថ្វាយបង្គំយើងបូជាចំពោះព្រះពុទ្ធសកលលោកបញ្ញមកចំពោះព្រះសរីរកធាតុជំនួយសកលលោកចំពោះដើមពូនៅគ្រប់ទីកន្លែងញោមមកបើនឹងជាទ្រឹស្ដីពុទ្ធសាសនាអត់មានប្រកាន់ជាតិវណ្ណៈអីទេប៉ុន្តែបើសិនជាយើងមិនប្រកាន់គេមិនប្រកាន់អាហ្នឹងវាបានសុខតែញោមហ៎ហើយយើងអត់ប្រកាន់គេប្រកាន់យើងមិនសុខទេណាយើងអត់សុខទេគឺថាមួយប្រកាន់ហើយមួយមិនប្រកាន់ក៏នៅតែមិនសុខអូខេមិនទទួលយកអ្វីដែលយើងជឿយើងគោរពយើងបូជាហើយយើងទទួលយកដូច្នេះយើងមិនបានសោកអញ្ចឹងហើយតើប្រមគ្នាបើយើងប្រកាន់ជាតិយើងគេក៏ប្រកាន់ជាតិគេអញ្ចឹងទៅយើងខំប្រឹងឲ្យតម្លៃជាតិយើងគេក៏ខំប្រឹងឲ្យតម្លៃជាតិគេអញ្ចឹងទៅហើយតម្លៃហ្នឹងពីណាមនុស្សគ្រប់សង្ឃានឹងឲ្យគ្នាទៅវិញទៅមកឲ្យមានសុខសន្តិភាពប្រកបទេយកណាអញ្ចឹងហើយយើងជាខ្មែរជាអ្នកកាន់ពុទ្ធសាសនាទោះបីយ៉ាងណាក៏ដោយគឺត្រូវប្រកាន់ជាតិរបស់ខ្លួនឯងប្រទេសរបស់ខ្លួនឯងសិល្បៈរបស់ខ្លួនឯងតម្លៃរបស់ខ្លួនឯងទើបគេឲ្យតម្លៃដែរណាញោមហ៎បាទបើយើងមិនឲ្យតម្លៃខ្លួនយើងឲ្យគេឲ្យតម្លៃមកណាញោមហ៎យើងត្រូវឲ្យតម្លៃខ្លួនយើងអញ្ចឹងហើយញោម
ដែលជាអ្នកជាពុទ្ធរូបត្រូវឲ្យតម្លៃទៅខ្មែរឲ្យតម្លៃទៅខ្មែរជាពុទ្ធរូបខ្មែរបានបច្ច័យទៅខ្មែរមែនយល់មកហើយពេលណាខ្មែរមានបច្ច័យខ្មែរមានជីវភាពទូធាខ្មែរនឹងវាសុខចម្រើនណាខ្មែរនឹងមិនក្រខ្មែរនឹងទូធាបើសិនជាជួនជាតិដតៃមើងងាយក៏ពិបាកនឹងមើងងាយដែរយល់មកបើពីព្រោះយើងមានតម្លៃខាងសិល្បៈយើងមានតម្លៃខាងសម្ភារៈយើងមានតម្លៃនៅក្នុងជីវិតរបស់យើងចឹងហើយយើងត្រូវតែរក្សាតម្លៃរបស់យើងឲ្យតម្លៃខ្លួនយើងឲ្យតម្លៃជាតិយើងជាតិយើងនឹងឲ្យតម្លៃមកយើងវិញណាញោមហើយជាតិគេនឹងក៏ឲ្យតម្លៃទៅតាមនឹងដែរអញ្ចឹងយើងសួរថាជាប្រពៃណីជាទំនៀមទម្លាប់បានជាពុទ្ធរូបមកហើយអ្នកឆ្លាក់អ្នកគូរូបបានគូរូបដែលយើងស្គាល់គ្រប់គ្នាថានឹងជាពុទ្ធរូបជឿរួចហើយមានពុទ្ធរូបរួចហើយយើងត្រូវធ្វើពិធីអភិសេកទៀតបើញាតិញោមមិនបានធ្វើពុទ្ធាភិសេកយ៉ាងមិនដែរញោមយើងណាយយល់ណាមតនយល់ច្បាស់តែគេទៅដូចជាមិនឆ្លងដៃផុតពីធានធ្វើឲ្យវាអស់ពីមុនណាឡើយញោមណាដឹងខុសពីមិនពេញលក្ខណៈជាពុទ្ធរូបមិនពេញលក្ខណៈជាពុទ្ធរូបណាញោមក៏ញោមឃឿមបាទញោមឃឿមក៏មានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិសេកព្រះពុទ្ធរូបនឹងមិនឆ្លងពីដៃជាងចម្លាក់ជាងគូរូបណាញោមណាអញ្ចឹងព្រះពុទ្ធរូបនៅតែក្នុងដៃជាងមិនបានផុតពីដៃជាងមិនបានផុតពីកន្លែងដែលជាងធ្វើនឹងគាត់យល់ថាអញ្ចឹងបើឲ្យញោមអាចារ្យមានប្រសាសន៍ថាបើមិនបានធ្វើពិធីពុទ្ធាភិសេកមិនពេញលក្ខណៈពុទ្ធបដិមាហ្នឹងពុទ្ធរូបហ្នឹងមិនពេញលក្ខណៈហើយមិនពេញលក្ខណៈអីមិនពេញលក្ខណៈជាពុទ្ធហើយកាលណាបើមិនពេញលក្ខណៈជាពុទ្ធយើងមិនគួរនឹងថ្វាយបង្គំមិនគួរនឹងបូជាចឹងឯងញោមអាចារ្យឡើយយើងសួរថាពិធីពុទ្ធាភិសេកហ្នឹងជាពិធីប្រពន្ធអ្នកបង្កើតឬក៏នារីបង្កើតដឹងទេញោមព្រះពុទ្ធឲ្យយើងជឿព្រះធម៌ទេញោមអ្នកណាឃើញព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធអ្នកណាចេះព្រះធម៌យល់ព្រះធម៌ប្រតិបត្តិតាមព្រះធម៌អ្នកនឹងឃើញព្រះពុទ្ធជឿព្រះពុទ្ធអីញោមអញ្ចឹងអត់ពីព្រះសម្មាសម្ពុទ្ធទៅក្រោយពីព្រះអង្គបរិនិព្វានទៅតាមមានស្អីជំនួសព្រះពុទ្ធមានព្រះធម៌អីញោមមានព្រះធម៌អញ្ចឹងព្រះធម៌នៅណាញោមតើបងលោកយើងរាល់គ្នាចិត្តក្នុងចិត្តព្រះធម៌មិនមែននៅក្នុងគម្ពីរព្រះត្រៃពិដកទេចិត្តនៅក្នុងចិត្តព្រះ
ធម៌នៅក្នុងចិត្តរបស់ញោមហើយហេតុអីបានឲ្យញោមថានៅក្នុងចិត្តមិនគំនិតក្នុងកាយផងចិត្តយើងលឹកមិនគំនិតក្នុងវិជ្ជាផងនៅក្នុងចិត្តចេះព្រោះចិត្តនឹងបានក្នុងកាយពីព្រោះរូបយើងនឹងមានចិត្តមានវិជ្ជាមានកាយហើយស្អីធំជាងគេចិត្តធំជាងគេចិត្តនឹងមិនទៅអញ្ចឹងបើធម៌នៅក្នុងចិត្តហើយធម៌នឹងក៏នៅក្នុងកាយដែរធម៌នឹងក៏នៅក្នុងវិជ្ជាដែរតែបើធម៌មិននៅក្នុងចិត្តអត់មាននៅក្នុងទាំងអស់ហ្នឹងខ្លួនយើងទាំងអស់ហ្នឹងឯងអញ្ចឹងអញ្ចឹងបើតាមទ្រឹស្ដីនៃព្រះពុទ្ធគឺថាយើងជាព្រះពុទ្ធរូបមកផ្ាយបង្គំមកបូជាមិនប្រកាសថាព្រះពុទ្ធរូបនឹងជាព្រះពុទ្ធពិតប្រកាសទេណាយើងណាពីព្រោះកាលណាមកធម៌មិននៅក្នុងចិត្តរបស់ញោមញោមអត់ឃើញព្រះទេណាញោមញោមអត់ឃើញរូបនឹងទេតែជាព្រះពុទ្ធទេអញ្ចឹងធម៌នឹងជាតំណាងនៃព្រះសម្មាសម្ពុទ្ធមិនមែនរូបបដិមាហ្នឹងជាតំណាងពិតប្រកបរបស់ព្រះសម្មាសម្ពុទ្ធទេអញ្ចឹងយោប៉ុន្តែអ្នកប្រាជ្ញយល់មកអ្នកប្រាជ្ញហើយនឹងពុទ្ធប្រវត្តិបាននិយាយថាព្រះពុទ្ធហ្នឹងមានលក្ខណៈយ៉ាងម៉េចខ្លះអញ្ចឹងមកមានលក្ខណៈយ៉ាងម៉េចខ្លះហើយអ្នកប្រាជ្ញហ្នឹងលោកចង់ឲ្យអ្នកដតៃនឹងមើលឃើញណែរូបនេះរូបពុទ្ធអញ្ចឹងរូបនេះរូបពុទ្ធអញ្ចឹងខំផ្លាស់ខំគូធ្វើយ៉ាងណាឲ្យដូចនៅក្នុងពុទ្ធប្រវត្តិតើព្រះសម្មាសម្ពុទ្ធនឹងមានលក្ខណៈយ៉ាងណាខ្លះទោះបីជាខំគូខំឆ្លាក់យ៉ាងណាក៏ដោយក៏មិនដូចគ្នាខ្មែរឆ្លាក់ផ្សេងគូផ្សេងយួនចិនឆ្លាក់ផ្សេងគូផ្សេងថៃផ្សេងនៅភូមាស្រីលង្កាឆ្លាក់ផ្សេងគូផ្សេងអត់ដូចគ្នាប៉ុន្តែមិនខុសគ្នាទាំងអស់វាត្រូវគ្នាខ្លះដែរយល់ទេណាដូចជាកាយវិការរបស់ព្រះសម្មាសម្ពុទ្ធទ្រង់ពេនភ្នែនទ្រង់ដាក់ប្រហ័សទ្រង់សមាធិហ្នឹងគឺថាដូចគ្នាទាំងអស់ណាញោមណាអឺដូចគ្នាទាំងអស់ប៉ុន្តែប្រភពខុសគ្នាជារបៀបចិនជារបៀបភូមាជារបៀបហិលង្ការជារបៀបឥណ្ឌាជារបៀបខ្មែរអញ្ចឹងទៅណាញោមណាអឺអញ្ចឹងយើងត្រូវដឹងរបៀបដូចគ្នានឹងរបៀបមិនដូចគ្នាលក្ខណៈដូចគ្នានឹងលក្ខណៈមិនដូចគ្នាណាញោមណាយើងដឹងគ្រប់សពយើងអាចប្រៀបធៀបយើងអាចស្គាល់យើងអាចឲ្យតម្លៃជាតិយើងសិល្បៈយើងតែឲ្យតម្លៃទៅជាគេសិល្បៈគេអញ្ចឹងណាញោមណាអញ្ចឹងប្រពុតប្រកាសនៅណានៅក្នុងធម៌ណាញោមព្រោះអពីពុទ្ធមានធម៌អញ្ចឹងធម៌ជាទីពឹងរបស់យើងទាំងអស់គ្នាអញ្ចឹងពុទ្ធមិននៅក្នុងរូបទេយល់មកពុទ្ធមិននៅក្នុងរូបទេក៏ចុះហេតុអីបានជាយើងធ្វើពុទ្ធវិស័យពីព្រោះ
អ្នកប្រាជ្ញបុរាណយល់ឃើញថាអត់ពីប្រពុតមានធម៌ហើយដើម្បីយកធម៌ទៅដាក់នៅក្នុងវត្ថុណាមួយរូបណាមួយត្រូវមានពិធីអាភិសេកត្រូវមានពិធីអកតថាអ្នកយកយើងធ្លាប់តែថាណាយើងទាំងអស់ធ្លាប់ឮធ្លាប់ស្ដាប់អំពីការថាថាអំពីពុទ្ធិវិស័យគឺយើងសូត្រធម៌រំលឹកគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃឥតិពេសោស្វៈខាតោសុបិបានោនៅគ្នាសូត្រធម៌បារមី10នៃព្រះសម្មាសម្ពុទ្ធនៃទ្រង់បានត្រាស់នឹងទ្រង់បំពេញនឹងហើយសូត្រព្រះហុងណាញោមណាពុទ្ធិជ័យមង្គលដែលព្រះអង្គបានឈ្នះមារនោះហើយយើងជឿថាយើងអត្តថាតាធម៌ទាំងអស់ហ្នឹងនឹងចូលទៅសន្ធិដ្ឋនៅក្នុងរូបហ្នឹងណាញោមណារូបព្រះហ្នឹងណារូបដែលជាងឆ្លាក់ជាព្រះជាងគូរូបជាព្រះហ្នឹងយើងជឿយើងអត្តថាទាំងអស់គ្នាថាធម៌ទាំងអស់ហ្នឹងដែលជាតំណាងរបស់ព្រះពុទ្ធនឹងសន្ធិដ្ឋនៅក្នុងរូបហើយយើងនឹងគោរពធម៌នឹងឃើញធម៌នឹងដូចជាព្រះទ្រង់ធរមាននៅអញ្ចឹងយំព្រះធរមាននៅយ៉ាងឯងអញ្ចឹងរូបកាលពីមុនជាងឆ្លាក់យកលៀកយកបថៅយកអញួរយកស្អីស្អីទៅដំកោះរូបទាំងប្រកែកទាំងប្រណេទាំងបរោះគ្រប់កន្លែងទាំងអស់ណាញោមណាជាវត្ថុមួយដតីដែលជាងកំពុងតែធ្វើហាក់ដូចជាថ្មសរសាហាក់ដូចជាសំងសរសាហាក់ដូចជាក្រដាស់សរសាណាញោមប៉ុន្តែពេលយើងជាវពីជាងមកយើងយកមកធ្វើពិធីពិសេសវាឆ្ងាយពីដៃនៃជាងផុតពីដៃនៃជាងឬយកមានប្រសាអញ្ចឹងជាងនឹងឡើងធ្វើចង់បានទៀតហើយណាញោមណាប៉ះបាទជាងឡើងធ្វើចង់បានទៀតហើយយើងក៏អញ្ចឹងដែរតិចទៅប៉ះប្រកែកអីធ្វើដូចធំធေါ်ដល់មិនធម្មតាហ្នឹងរឿងឡើងហើយណាញោមណាតរឿងឡើងហើយអញ្ចឹងជាពិធីមួយតម្លាយពីវត្ថុឲ្យទៅជាព្រះឲ្យទៅជាវត្ថុស័ក្តិសិទ្ធឲ្យទៅជាព្រះមែនតើមានធម៌មានណាយើងគោរពបូជាដូចជាព្រះអញ្ចឹងណាញោមណាបាទខ្ញុំយល់ហើយចុះបើយើងមិនធ្វើពិធីអភិសេកតើយើងថ្វាយគុំបានយើងគោរពបូជាបានយើងហៅព្រះបានទេអត់បានទេញោមណាបើញោមណាថាខុសពីញោមបាទញោមសាមរៀបថាអត់ញោមផ្សេងផ្សេងស្ងៀមហើយញោមហ្នឹងមានអ្នកស្រាប់តាមញោមសាលៀមអត់ទេអត់ទេនៅកណ្ដាលចុះអត់ច្បាស់ខ្ញុំអាណាអត់ខ្វាយកូនបានតែកូនបាទចិត្តតែប៉ុន្តែកូនរៀនយល់តែកូនខ្ញុំផ្ទះខ្ញុំមានកញ្ចក់មួយមានបានញោមអបិស័យយ៉ាងណាឲ្យឈូចុះខ្ញុំសូមសូមពីដល់នឹងឯងខ្ញុំថាយើងធ្វើកញ្ចក់អពុទ្ធអង្គគឺអពុទ្ធចង់អីទេបានព្រះតែរត់ថាទេខ្លាចខ្លាចនិយាយចឹងបាទយើងជឿយើងស្ដាប់គេយើងពិចារណាខ្លួនឯងយើងស្ដាប់គេយើងកុំអាជឿព្រោះធម៌ព្រះនោះថាសូម្បីតែព្រះកុំអាជឿព្រះ
ទៅស្ដាប់ហើយពិចារណាខ្លួនឯងរកហេតុរកផលជាក់ស្ដែងយកទៅប្រតិបត្តិបើបានសុខពិតប្រកបចាំជឿណាញោមណាបងបានសុខពិតប្រកបឯកុំជឿចឹងណាញោមទាំងមាត់អ្នកដតីបានបែបប្រអោព្រះនេះយើងកុំអាចជឿមាត់អ្នកដតីប៉ុន្តែក៏ជាការរៀនសូត្រដែរញោមណាបើយើងឃើញរូបព្រះនៅទីណារូបអីក៏ដោយរូបបដិមារូបគំនូអានេះយើងស្គាល់អូរូបនឹងរូបព្រះហើយយើងថ្វាយបង្គំទៅអត់មានបាបទេណាញោមណាអត់មានបាបទេមានន័យថារូបឲ្យតែចិត្តយើងដល់ថារូបនឹងជាព្រះហើយយើងថ្វាយបង្គំយើងបូជាទៅបាទបាទដូចគ្នាយើងចិត្តយើងវាដល់ព្រះបាត់ទៅហើយណាញោមចិត្តយើងនៅឯព្រះឯណោះនៅឯធម៌ឯណោះមិននៅក្នុងរូបនឹងទេនៅលើចិត្តមិនត្រឹមរូបនឹងទេណាញោមណាអញ្ចឹងបើចិត្តយើងដល់ហើយមានន័យថាម៉េចបាទបាទមានន័យថាស្អីស្អីក៏ដល់ដែរណាញោមបើចិត្តទៅហើយស្អីស្អីក៏ទៅដែរណាបងហើយបើចិត្តមិនទៅទេអត់ស្អីក៏មិនទៅណាញោមណាបាទបងងឹងពេលលោកទេចឹងណាអញ្ចឹងធ្វើម៉េចឲ្យចិត្តយើងទៅហើយចិត្តយើងទៅមិនមានអតីតបង្ខំទេណាអត់ទេតែខ្លួនយើងទៅតែខ្លួនយើងណាយើងជឿតែព្រះយើងថ្វាយគុំយើងគ្រប់បូជាទៅព្រះហើយព្រោះព្រះនៅណាចិត្តណាចិត្តណាចិត្តខ្ញុំកុំភ្លេចព្រះនៅចិត្តចិត្តណាខ្ញុំមិនណាកាត់ទៅខ្ញុំមិនណាចង់ទៅឥណ្ឌាអញ្ចឹងតែអត់បានទៅចិត្តបង្អោទៅទៅដល់ដែរបាទព្រោះចិត្តនឹងលឿនណាចិត្តនឹងធំណាបាទអញ្ចឹងដូចយើងអានមកត្រៃបីដោះអញ្ចឹងយើងមិនឃើញក្តាស់ទេឃើញព្រះទេព្រះតតែយោចឹងបើចិត្តយើងដល់ព្រះមិននៅនឹងទេព្រះនោះទៅមួយទៀតនឹងចឹងអញ្ចឹងយើងត្រូវតាមដែរចិត្តយើងអញ្ចឹងឡើយយំអាហ្នឹងគឺជាសច្ចៈភាពនៅក្នុងចិត្តរបស់យើងហ្នឹងនៅក្នុងជីវិតរបស់យើងហើយចិត្តហ្នឹងមិនត្រឹមតែលឿនប៉ុណ្ណឹងទេគឺចិត្តហ្នឹងធំទៀតធំមកទោះបីជាព្រះហ្នឹងឧបត្តណាក៏នៅក្នុងចិត្តហ្នឹងដែរបើមិនចង់ឲ្យអត់ទៅទេព្រះឧបត្តណាទីសាងព្រះឧបត្តណាក៏ដាក់នៅក្នុងចិត្តយើងចូលដែរតែយល់មកចិត្តយើងឃើញទាំងអស់ហើយស្អីក៏ដោយនៅក្នុងចិត្តហ្នឹងទៅមកតែយល់ឲ្យទៅដឹកដល់គឺដល់ដឹកដល់អត់ដឹកដល់ទៅដល់តែយល់មកដឹកដល់បនកើតមានដឹកដល់បាបកើតមានតែយល់មកអញ្ចឹងការធ្វើពិធីអភិសេកហ្នឹងគឺដើម្បីឲ្យចិត្តយើងវាដល់ក្រែងចិត្តយើងវាមិនដល់ណាណែចិត្តយើងដូចជានៅដូចជាញោមមកញោមក៏មានប្រសាមិញថារូបនៅក្នុងដៃជាទៅបែរទិញមកជាម្ដងដៃទៅដល់យើងមិនដឹងណាអារម្មណ៍យើងមកជ្រះបើរូបនៅតែក្នុងដៃជាទៅទៅបែរយើងជឿបណ្ដាលអំដីក៏ដោយឃើញទៅនៅណោះនឹកឃើញទៅនៅជាឃើញនៅក្នុងដៃជាងចិត្តនឹងវាមិនដល់ហ្នឹងវានៅនៅក្នុងហ្នឹងអញ្ចឹងមានធ្វើពិធីមួយឆ្លងអូនឹងជ្រះណាញោមធ្វើពិធីមួយឆ្លងធ្វើពិធីមួយអភិសេកថាលែងនៅក្នុងដៃជាងហើយអស់ចិត្តលែងនៅក្នុងរោងជាងហើយលែងជាដុំថ្មហើយលែងជាវត្ថុធម្មតាហើយគឺជាព្រះបិទប្រកាសរបស់យើងណាញោមត្រូវហើយណាអញ្ចឹងបើចិត្តរបស់យើងដល់អញ្ចឹងមានន័យថាម៉េចមានន័យថាលែងសើចបងលែងស្ទាក់ស្ទើរលែង
រវើរវាយគេថាស្ងាត់ប៉ិតជាព្រះតែខ្ញុំប៉ិតជាព្រះឲ្យបានធ្វើពិធីលោកក៏សូធរយើងក៏សូធរឲ្យបានធ្វើទានរសារសោភីវនីផ្សេងផ្សេងផងគឺថាច្បាស់ហើយប៉ិតជាព្រះឲ្យពេលនោះតែខ្ញុំចេះធ្វើចិត្តរបស់យើងទៅដល់ហើយយោហ៎ហើយយើងយល់ណាយោយល់យើងពិចារណាតាមទៀតណាយោមកកុំឲ្យជឿអាត្មាទាំងអស់មកយកពិចារណាមើលទៀតទៅត្រូវបងបាទលោកតាំងទីហ្នឹងហើយអញ្ចឹងរឿងហ្នឹងសំខាន់ណាស់ខ្ញុំយ៉ាងទី1យើងឲ្យតម្លៃខ្មែរយើងគឺខ្មែរអ្នកឆ្លាក់នៅរូបហ្នឹងរចនាបថខ្មែរពីការពីខ្មែរថែរក្សាខ្មែរខ្មែរហ្នឹងបានសុខបានចម្រើនទី2គឺថាថែរក្សាវប្បធម៌របស់យើងគឺថាយើងគូយើងឆ្លាក់យ៉ាងណាយ៉ាងណាជីវវប្បធម៌ដូនតារបស់យើងតពូជពូវងតកូលទៅបីយើងអស់បន់ទៅក៏នៅកូនចៅកូនចៅក៏នៅស្គាល់អូព្រះខ្មែរហ្នឹងមិនព្រះចិនហ្នឹងតែយើងនឹងឲ្យចិត្តរបស់យើងនៅក្នុងខ្មែរនៅក្នុងតម្លៃខ្មែរលើខ្លួនឯងនឹងឯងបងហើយចិត្តរបស់យើងមើលទៅឃើញប្រពុតទៅប្រកបប្រពុតហ្នឹងគឺថាពុកម្ដាយរបស់អញបានជឿមកបានផ្កាយសង្គមបានបូជារាប់ឆ្នាំណាស់មកហើយអញ្ចឹងនៅក្នុងវងតកលជានិច្ចទេញោមនៅក្នុងជាតិជាខ្មែរជានិច្ចបងបងសូមបញ្ជូនយើងប៉ុណ្ណឹងឲ្យច្បាស់រឿងអភិសាយណាញោមបាទញោមមិនអភិសាយក៏បានដែរតែឲ្យតែចិត្តរបស់ញោមដល់ណាបើចិត្តមិនដល់ទេកុំឲ្យវាស្ទាក់ស្ទើររញ៉េរញ៉ៃសាមញ៉ាំគឺត្រូវតែធ្វើពោធិវិស័យទេញោមចិត្តញោមអត់ស្រឡាញ់ហ្នឹងហើយធ្វើម៉េចឲ្យចិត្តយើងដល់ព្រោះព្រះនៅក្នុងចិត្តទេញោមហ្នឹងហើយចឹងសូមលើកយករឿងមួយមកសម្ដែងជូនញោមកុំអន់ខាតពេលបងរឿងក្អែកព្រះពោធិសត្វញោមស្គាល់ក្អែកណាអូបងកាលណាបងញោមឮតែក្អែកញោមយល់ថាម៉េចបែបហើយបោលគឺសុំអត់អស់ហើយគឺថាអត់អស់អើលើកឯងមានន័យថាមិនខ្មៅទាំងអស់ញោមថាមកទុំឬតបោលអាហ្នឹងមកមានរឿងទៅតាមកយ៉ាងហ្នឹងទូទៅចឹងឯងញោមកែហ្នឹងគឺថាមិនអើបងតបតគ្នាមិនអើព្រោះអីព្រោះពណ៌សម្បល់ព្រោះមានរឿងរាវពីមុនមកថាមិនល្អណាយល់ទេបងវត្តក្អែកហ្នឹងហ្នឹងហើយបងមនុស្សខ្មែរក៏មិនទៅល្អដែរហ្នឹងមិនទេទេកូនណាយកខ្លាំងខ្មៅមិនបើចិត្តគេល្អទេកូនតែណាមុនបិទទេបងយើងនិយាយទូទៅខ្ញុំហ្នឹងយើងនិយាយទូទៅបងយើងនិយាយទូទៅគឺថាដូចជានៅស្រុកអាមរេចឹងមិនមើលងាយញោមខ្វល់ខ្មៅទេណាញោមបងខ្មៅខ្វល់នៅកន្លែងណាច្រើនគេភ័យហ្មងគេខ្លាចហ្នឹងណាញោមហ្នឹងកាយចឹងមានរឿងរាយចឹងណាញោមអញ្ចឹងកាយហ្នឹងគឺព្រះពោធិសត្វបានចាប់ជាតិកាយញោមព្រះពោធិសត្វញោមស្គាល់ណាមានតែតែញោមព្រះពោធិសត្វតែមិនរំបានបានតែមិនទាន់បានពោធិសត្វនឹងគឺជាសត្វដែលវល់វល់នៅក្នុងវាលវណ្ដសង្សារប៉ុន្តែមានប្រាជ្ញាកំពុងតែសាងសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធតែញោមនឹងគេហៅពោធិសត្វទៅបីកើតជាសត្វអីក៏ដោយក៏លោកមានបញ្ញា
លោកមានបញ្ញាសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធនិងហៅពុទ្ធស័ក្តិកើតជាមនុស្សក៏ដោយកើតជាសត្វអីក៏ដោយគឺតែងតែសន្សំបារមីជានិច្ចដើម្បីត្រាស់ដឹងជាពុទ្ធគេហៅថាព្រះពុទ្ធស័ក្តិញោមហ៎ហើយក្អែកហ្នឹងក្អែកព្រះពុទ្ធស័ក្តិនៅក្នុងក្រុងពរិណស័យសម័យនោះពរិជាពនាមពរិណស័យថ្ងៃមួយបរោហិតខ្ញុំស្គាល់បរោហិតទេទីរហ័តមែនអ្នកទីណាញោមអបរហ័តមែនទេអ្នកទៅក្នុងអ្នកជួយអ្នកតាតាច្រឡំនៅអ្នកគ្រូរហ័តហ្នឹងគឺរាជគ្រូរាជគ្រូមានន័យថាគ្រូរបស់ស្ដេចគេហៅថាបរោហ័តបើគឺស្ដេចមានបញ្ហាស្អីស្អីស្ដេចទៅសួរបរោហ័តហ្នឹងហើយបរោហ័តហ្នឹងអ្នកដោះស្រាយបរោហ័តហ្នឹងអ្នកបង្រៀនស្ដេចនៅក្នុងវាំងយោអូហើយប្រោហាត់នឹងថ្ងៃមួយគាត់ទៅងូតទឹកនៅស្ទឹងមួយងូតទឹកនៅស្ទឹងមួយរួចហើយក៏ត្រឡប់មកចូលវាំងវិញខ្លោងទ្វារវាំងនឹងនៅពេលដែលប្រោហាត់នឹងចូលមកមានក្អែកពីរក្បាលនៅលើខ្លោងទ្វារនឹងអូក្អែកមួយក្អែកចិត្តអក្អែកមួយទៀតក្អែកចិត្តអាក្រក់អូក្អែកចិត្តអាក្រក់ហ្នឹងនិយាយគ្នាថាប្រោហិតកំពុងតែចូលមកបាទចង់ជួបអែកដាក់ក្បាលប្រោហិតហ្នឹងឃើញក្បាលលើឯងនិយាយឈ្មោះបងឈ្មោះទាំងពីរមិននិយាយពីញីពីឈ្មោះហ្នឹងមិនដែរណាបងឯងឯងចិត្តល្អនឹងខ្វាត់ថាហេជួយឯងដាក់ប្រមកុំជួយឯងដាក់ប្រោហាត់អីប្រោហាត់នឹងមានដំណាយខ្លាំងណាស់បើអ្នកឯងជួយឯងដាក់ប្រោហាត់នឹងប្រោហាត់នឹងខ្លាំងអាចធ្វើឲ្យពូជសាសយើងរលីក៏ថាបានដែរពីព្រោះប្រោហាត់នឹងមានដំណាយខ្លាំងណាស់កុំចងពៀកុំចងកម្មជាមួយនឹងអ្នកធំក្អែកចិត្តល្អនឹងប្រាប់ខ្វាត់អញ្ចឹងក្អែកចិត្តអាក្រក់នឹងមើលស្ដាប់អស្ដាប់ដល់ពេលស្ដាប់ប្រោហាត់នឹងដើរមកក្រោមក្រោមទ្វារនឹងជួយអាចដាក់ប្រោហាត់នឹងចំក្បាលចំក្បាលទ្វារយ៉ាងខ្លាំងឡើងទ្វារក្បាលពេកចំក្បាលប្រោហាត់នឹងដឹងអូក្អែកជួយអាចដាក់ទៅនេះខាងមើលលើខាងហ្មងខាងក៏ចងកម្មពៀជាមួយនឹងក្អែកហ្នឹងចងកម្មពៀមានន័យថាម៉េចញោមណាមានន័យថាជាបាទណាគិតថាឯងចាំមើលថ្ងៃណាមួយថ្ងៃណាមួយអត់ទេឯងឯងនឹងលេងឲ្យឯងលេងហ្មងអញ្ចឹងនឹងថាចងកម្មពៀញោមហ៎ជាបាទដល់ពេលថ្ងៃមួយមានស្ត្រីម្នាក់គាត់កំពុងតែហាស្រូវពងហាស្រូវសត្វសត្វពេលមួយដើរទៅស៊ីស្រូវគាត់ហ្នឹងដើរទៅស៊ីស្រូវគាត់ហ្នឹងគាត់ក៏លើកយកអង្កត់អស់ហ្នឹងចោលសត្វពេលហ្នឹងទៅចោលសត្វពេលទៅអង្កត់អស់ហើយនឹងល្មីពពែហ្នឹងប៉ះគ្នាទៅឆេះហ្មងយោឆេះរោមពពែហ្នឹងហើយរោមពពែហ្នឹងឆេះខ្លាំងទៅពពែហ្នឹងភ័យខ្លាចខ្លន់ខ្លោរួតទៅដោះខ្លួននឹងរោងមួយ
នឹងរោងមួយក្បែរនឹងរោងតម្រៃរបស់ស្ដេចហ្នឹងព្រោះវាំងមួយមួយមានរោងតម្រៃហ្នឹងទៅទៅដោះនឹងរោងហ្នឹងឆេះរោងហ្នឹងយកតែពេលឆេះរោងហ្នឹងរោងហ្នឹងក៏ឆេះរោងតម្រៃទៀតឆេះតតគ្នាបើឆេះរោងតម្រៃមិនឆេះតរោងតម្រៃឆេះដល់តម្រៃទៀតព្រោះតម្រៃចោលហ្នឹងយកឆេះតម្រៃច្រើនក្បាលអញ្ចឹងទៅមកតម្រៃហ្នឹងខំជាបាតម្រៃនឹងជាបាអាចាជាបាអាចាក៏ទុបរឿងរាវនឹងសម្ងាត់មិនបានក៏ដឹងដល់ព្រះរាជាដឹងដល់ព្រះរាជាក៏ទទួលព្រះរាជាតាមដំណើររឿងនឹងថាវាកើតមកយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងព្រះរាជានឹងក៏សួរប្រោហັດនឹងបានដៃសួរប្រោហັດនឹងថាប្រោហັດតើបានឆ្នាំអីដើម្បីព្យាបាលតម្រៃនឹងព្រោះមកតម្រៃនឹងខំព្យាបាលកន្លងមកហើយមិនត្រូវសោះមិនជាសោះឥឡូវនេះបានឆ្នាំអីប្រោហັດនឹងក៏ទូលព្រះរាជាថាមានតែខ្លាញ់ក្អែកទេខំព្យាបាលមានតែខ្លាញ់ក្អែកទេទើបយកមកធ្វើជាឆ្នាំជាបាលតម្រៃនឹងជាខាងក្អែកនឹងប្រកែណាបាទអូព្រះរាជានឹងក៏ជឿក៏ប្រកាសឲ្យរាជបរោះនៅក្នុងវាំងនឹងម្នាក់ម្នាក់ហ្នឹងខំដើរសម្លាប់ក្អែកយកខ្លាញ់យកមកធ្វើឆ្នាំជាបាលតម្រៃអញ្ចឹងក្អែកហ្នឹងគ្រោះថ្នាក់ណាស់យល់បងចូលកម្មវិធីសាភីក្អែកគ្រោះថ្នាក់ហើយដល់ពេលអញ្ចឹងទៅអឺសម្លាប់ក្អែកហ្នឹងក្អែកហ្នឹងមិនសូវមានខ្លាញ់ណាស់យល់បើអត់សូវមានខ្លាញ់សម្លាប់ក្អែកបានស្លាប់ច្រើនអញ្ចឹងទៅក៏មើលទៅឃើញថាពួយក្អែកហ្នឹងប៊ីនឹងអស់ហើយបងមិនមានដំណោះស្រាយទេអស់ពួយក្អែកចឹងបាត់ពួយក្អែកទេណាយល់តោះអញ្ចឹងហើយបើក្អែកពពុះសត្វចឹងលោកមានបញ្ញាលោកមានបញ្ញាហើយលោកខ្លាលោកគិតអំពីពួយក្អែកការពៀពួយគ្នាឯងការពៀពួយក្អែកខ្លួនឯងហ្នឹងកុំឲ្យវាបាក់កុំឲ្យវាវិនាក្អែកពុទ្ធិសត្វហ្នឹងក៏យល់ឃើញថាមានតែលះបង់ជីវិតខ្លួនឯងដើម្បីដោះស្រាយបញ្ហានឹងបានអញ្ចឹងក្អែកពោធិសត្វនឹងថ្ងៃមួយក៏សម្រេចហោះចូលទៅក្នុងប្រាសាទមហាប្រាសាទហោះហោះតាមបង្អួចទេញោមហោះចូលតាមបង្អួចចូលទៅក្នុងមហាប្រាសាទនៅចូលទៅក្រោមអាសនៈរបស់ព្រះរាជានឹងហើយនៅពេលនោះបរមម្នាក់ដែលនៅក្បែរព្រះរាជានឹងរាជបរោះនឹងឃើញក្អែកនឹងហើយបំរុងនឹងទៅចាប់យកមកហើយព្រះរាជានឹងក៏តតឃើញដែរព្រះរាជាហាមមិនអោយចាប់យកមកហើយក្អែកពពុះសត្វនឹងចូលទៅក្រោមអាសនៈព្រះរាជានឹងក៏សង្ងំ4 5នាទីទៅដើម្បីយកកម្លាំងតាំងចិត្តតាំងអារម្មណ៍ណាញោម
ហើយរួចក៏ចេញមកចេញពីក្រោមអាសនៈនឹងមករួចហើយក៏ពូលជាបណ្ឌិតវិទ្យមានន័យថាពូលជាភាសាអ្នកប្រាជ្ញណាអ្នកចេះអ្នកដឹងនឹងប្រាប់ពរិជាថាព្រះអង្គម្ចាស់ពូលក្អែកទាំងអស់នឹងភ័យស្លន់ស្លោខ្លាំងណាស់ដោយសារការភ័យស្លន់ស្លោនឹងមិនមានខ្លាញ់នៅទេអត់មានខ្លាញ់ទេថាសូមពរិជាបរិជាទៀនទុកឈប់សម្លាប់ក្អែកនឹងទៅហើយមូលហេតុដែលបរោហិតនឹងប្រាប់ឲ្យរាជបរោះទាំងអស់គ្នាសម្លាប់ក្អែកនឹងមកពីបរោហិតនឹងចងពីជាមួយនឹងក្អែកមិនមែនខ្លាញ់ក្អែកនឹងយកមកធ្វើឆ្នាំជាបាលតម្រៃនឹងជាទេក្អែកពោធិសត្វនឹងពូលពាកពីរោះណាញោមមិនមែនពូលពាកដោយអាត្មាអញ្ចឹងទេគឺថាពូលពាកពីរោះព្រះជាហ្នឹងក៏ស្ដាប់បានក៏សរសើរក៏គោរពក្អែកជាពពុទ្ធិស័ព្ទហ្នឹងថែមទាំងលើករាជសម្បត្តិហ្នឹងឲ្យក្អែកហ្នឹងទៀតអូយោមហ៎លើករាជសម្បត្តិឲ្យក្អែកមានន័យថាម៉េចយោមមានន័យថាឲ្យស្អាតឲ្យក្អែកហ្នឹងដែលជាអ្នកប្រាជ្ញដែលព្រះជាជឿទុកចិត្តហ្នឹងឲ្យធ្វើជាស្ដេចរាជសម្បត្តិទាំងអស់ហ្នឹងយកទៅអញ្ចឹងណាព្រោះក្អែកហ្នឹងក៏ទទួលយកយោមទទួលយករីសម្បត្តិនឹងប៉ុន្តែទទួលយកឲ្យថ្វាយព្រះរាជាវិញព្រោះឯងពពុទ្ធស័កមិនចង់បានអីទេចង់បានតែសាងសំបារមីដើម្បីត្រដឹងជីវពុទ្ធតែប៉ុណ្ណោះចឹងថ្វាយព្រះរាជសម្បត្តិទៅព្រះរាជាវិញឯងនឹងក៏លែងមានការកាប់សម្លាប់ពួយក្អែកនឹងក៏សន់នៅរហូតដល់សប្តាហ៍ថ្ងៃតែយំណាលែងជាបាត់សប្តាហ៍ថ្ងៃអញ្ចឹងតែអញ្ចឹងរឿងហ្នឹងបញ្ជាក់អំពីក្អែកពពុទ្ធិស័ព្ទហ្នឹងជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគឺតែងតែស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់អាយុជីវិតដើម្បីការពារពូជការពារក្រុមការពារជាតិណាញោមដោយប្រើបញ្ញានឹងសព្វសាទបើសិនតែស្ដាច់នឹងមិនជាស្លាប់ក៏ស្លាប់ទៅណាញោមបើថយត្រូវប្រើបញ្ញាអញ្ចឹងអ្នកដែលប្រាជ្ញាពិតប្រាកដគឺស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់គ្រប់យ៉ាងរួមទាំងជីវិតផងដើម្បីការពារពូជសាសខ្លួនឯងកុំឲ្យបាត់បង់ណាញោមកុំឲ្យមានទុក្ខវេទនាទោះបីជាណាណាមិនឲ្យតម្លៃក៏ដោយណាញោមកាយនឹងអត់មានពីណាឲ្យយបល់ឲ្យធ្វើអញ្ចេះធ្វើអញ្ចោះគឺថាធ្វើខ្លួនឯងណាញោមធ្វើខ្លួនឯងសម្រេចចិត្តហោះចូលក្នុងមហាប្រាសាទតាមបង្អួចហើយទៅនិយាយជាមួយនឹងព្រះរាជាតែម្នាក់ឯងមិនដែលស្គាល់មិនដែលជួបហើយមានអំណាចហើយមិនជាសត្វផងជាមនុស្សតើមានអំណាចហើយហ៊ានណាញោមណា